ើបង្ហាញខ្លួនតាមពេលវេលាតាមវត្តប្រុសគ្នាសិនបងខ្មែរខ្ញុំសូមសូមបញ្ជាក់កុំស្ទើកុំស្ទាំងកុំព្រួយកុំប្រែចាប់ចិត្តខ្លួនឯងទស្សនិកជនជាទីគោរពនៅពេលនេះនាយកព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតយើងនឹងជួបជាមួយនឹងបងស្រីម្នាក់ដែលគាត់បានចោះឈ្មោះរួចរាល់ហើយថាចង់នឹងថាតើការចោះឈ្មោះបោះឆ្នោតនឹងមានលក្ខខណ្ឌអ្វីខ្លះយើងនឹងទៅជួបជាមួយនឹងគាត់តែម្ដងបាទបាទជំរាបសួរបងបងតើបងបានចោះឈ្មោះបោះឆ្នោតហើយឬនៅបាទចាបងបានចោះឈ្មោះបោះឆ្នោតរួចហើយនៅព្រឹកនេះតាមអត្តសញ្ញាណប័ណ្ណដែលបងមានគឺតាមអាសយដ្ឋានភូមិសំសំកសល3សង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញហើយប្រកាន់ដៃក៏គេបានចោះឈ្មោះបងបញ្ចូលឈ្មោះបងទៅក្នុងទិន្នន័យយ៉ាងត្រឹមត្រូវហើយចាបាទអរគុណច្រើនបងសម្រាប់ការអញ្ជើញមកចោះឈ្មោះបោះឆ្នោតនៅពេលនេះបងតើបងបានជ្រាបទេប្រជាពលរដ្ឋគាត់លោកត្រូវមានលក្ខខណ្ឌអ្វីខ្លះដើម្បីមានសិទ្ធិចោះឈ្មោះបោះឆ្នោតក្នុងបញ្ជីបោះឆ្នោតថ្មីឆ្នាំ2016នេះបាទចាតាមដែលបងដឹងគឺលក្ខខណ្ឌនិងសិទ្ធិសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅមកចោះឈ្មោះបោះឆ្នោតគឺទី1ត្រូវមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរជាពិសេសតែម្ដងដែលបញ្ជាក់ថាយើងជាពលរដ្ឋខ្មែរទី2គឺមានអាយុ18ឆ្នាំគិតដល់ត្រឹមថ្ងៃបោះឆ្នោតចាហើយទី3គឺមិនមែនជាជនវិកលចរិតឬក៏ឋិតក្រោមអាណាព្យាបាលទូទៅណាមួយដែលមានការបញ្ជាក់ពីស្ថាប័នពាក់ព័ន្ធឬក៏អាជ្ញាធរដែនដីហើយទី4នៅពេលដែលមកចោះឈ្មោះបោះឆ្នោតគឺពលរដ្ឋគ្រប់រូបត្រូវតែអញ្ជើញមកដោយខ្លួនឯងជាមួយនឹងអត្តសញ្ញាណប័ណ្ណដែលខ្លួនមានមកការិយាល័យចោះឈ្មោះបោះឆ្នោត